cua chọc. Ông chúng mình đã bắt cả một tổ các chúng ta cả để tự thì xã mạng cả. Hãy đoàn bình cả chúng tôi cùng xã mạng vì các việc đầy lục và nôn chí là mấy mình đã cả một tổ cả tăng xung đột để đầu cho bộ xã xây rụng đi. Hãy xong rộng lực thà của tài thân miền cả chạp ở rộng bằng tích rồi viên cả chạp luôn bật bật cả nông cả chạp luôn chúng bởi chí bộ rõ ràng chỉ chúng nó cứ ai chấm nông chỉ miền ca phòn giờ lắm rồi còn mấy giờ viên ca chập khuôn chuẩn dịch chạm tại mà đón rồi có chập mà nu tại mà đón tới nước nông lòng về để còn vừa chỉ bật thiên cầm đại về nu tôm miền tây xuôi bên chợ này bạn chỉ bắt lo cái bài miền chỉ riêng miền ca phòn giờ lắm chấm nông ai miền ca phòn giờ lắm lười chấm nội đi rồi viên chập chuẩn dịch chạm tại mà đón rồi có chập tu từ nông tại mà đón vì ai miền phía khó khăn bộ dân ai thử bán tu bị chạy bàn nhà này cho bà lo chiều viền đường tận đáy để vì lồng bạ nông ca cục cường nông nào cá ao tầm nào cá từ mốc đam bay cổ đá xoay đầu cá bớt bỏ ao nhiều đây Mr. President, I'm not quite sure if I follow look pretend him like that him you know why look pretend that been pasang mai men you but asking my អគុណខ្ញុំចង់បញ្ជាក់ឡើងវិញថាក្រែងលោមានការផន់ច្រឡំក្នុងការដែលឆ្លើយតបរបស់សាស័យការពិព្រឹកមិញនេះរវាងការចាប់ខ្លួនទូទៅនៅក្នុងអំឡុងពេលដែលគាត់ទទួលបទបញ្ជាក្នុងការចាប់ខ្លួនមនុស្សទូទៅនៅសមត្ថកិច្ចដែលគាត់ទទួលបញ្ជាពីមេឃុំហើយនឹងគាត់បានអនុវត្តបទបញ្ជាតែម្ដងចំពោះការចាប់ខ្លួនជនជាតិចាមព្រោះលោកនិយាយមិញគឺចង់និយាយសរុបថាលើកតែមួយលើកទេចាប់ការចាប់ខ្លួននោះហើយសួរដល់ពាក់ព័ន្ធគោលដៅផ្សេងទៀតមានអតីតមន្ត្រីអ្នករដ្ឋការអតីតអ្នករដ្ឋការទាហានលន់នល់ឬក៏ពួកប្រជាជនថ្មីអញ្ចឹងគាត់នៅសុំបញ្ជាក់បើគួរបញ្ជាក់ចំណុចនេះបានច្បាស់លាស់ទៅវានឹងអាចធ្វើឲ្យការបញ្ជាក់របស់សាស័យលើបញ្ហានៃការចាប់ខ្លួននេះច្បាស់លាស់ថាគាត់ទទួលបញ្ជាក្នុងការចាប់ខ្លួនមនុស្សនឹងប្រមាណដងមិញនេះគឺលោកមុននេះគឺលោកមេតាវីគឺចង់បញ្ជាក់ថាគាត់បានប្រតិបត្តិការទទួលបញ្ជាក្នុងតែម្ដងទេអញ្ចឹងសួរដល់ការគោដៅផ្សេងទៀតបានន័យថាតែម៉េចបានតែគាត់ដឹងIt is correct that tam trau hai lok ten as you indicated Mr. President that man banchak anchang seems to be involved sa sai rup ni ha bi do chi mien ka chop peak pon lo pe dai kot no knong krom da veng kue tha kot chop peak pon knong ka chap khluon manuh tae muoy leuk te pantae kot ban niyei ampi ka chap khluon athaita tien lon nol phong dae គាត់បានឆ្លើយមុនទៅនឹងសំណួរនេះមុនពេលជប់សម្រាប់ហើយប៉ុន្តែខ្ញុំតាក់ទងទៅនឹងចំណុចដែលលោកប្រធានលើកឡើងខ្ញុំសល់សួរសំណួរមួយទៀតលោកសាស័យចាប់ពីឆ្នាំ1975ដល់ឆ្នាំ1979តើលោកធ្លាប់ដែលបានសួរចម្លើយអ្នកណាម្នាក់ដែលលោកបានចាប់ខ្លួននោះដែរទេខ្ញុំអត់ដែលសួរទេពួកខ្ញុំតាំងពី75មករហូតដល់78 79So is it fair then to say ដូច្នេះត្រឹមត្រូវទេបើខ្ញុំនិយាយថា You have no knowledge whatsoever as to why មិនដឹងថាហេតុអ្វី was arrested បានជាEither in your village or commune between 1975 and 1979. ទេលោកមិនដឹងទេអញ្ចឹងឬក៏យ៉ាងណាខ្ញុំអត់ដឹងទេThank you Mr. President សូមអរគុណលោកប្រធានខ្ញុំអស់សំណួរហើយ
សូមជ័យលោកជក្រីលោកស្រីជក្រមក្លូឌីវ៉ែន I have three follow-up questions. ខ្ញុំមានសំណួរ3សំណួរ Some of the things you said answering Councillor Coppet. ពន្យល់នឹងអ្វីដែលលោកបានឆ្លើយទៅនឹងសំណួររបស់លោកមេធាវីកូពេ At the very beginning. នៅដើមដំបូងនោះ You mentioned លោកបានឆ្លើយថា You were part of one group that made arrests. គឺជាមនុស្សម្នាក់នៅក្នុងក្រុមដែលចេញទៅចាប់ខ្លួនមនុស្ស Your group was not the only one. There were other groups who made arrests in other villages. Did I understand that correctly? មិនមែនតែក្រុមលោកមួយក្រុមនោះទេដែលធ្វើប្រតិបត្តិការចាប់ខ្លួនមនុស្សមានក្រុមផ្សេងទៀតទៅចាប់មនុស្សនៅក្នុងភូមិឃុំផ្សេងទៀតអញ្ចឹងមែនទេមែនផ្សេងទៀត Can you tell me How many groups there were? អាចជម្រាបជូនតឡាការបានទេ។ក្រុមប្រតិបត្តិការចាប់ខ្លួនហ្នឹងរួមទាំងក្រុមរបស់លោកផងហ្នឹងមានតែអស់ប៉ុន្មានក្រុមនៅពេលនោះ។តោះខ្ញុំនៅភូមិមួយក្រុមហើយសន្តិសុខខាងសន្តិសុខមួយក្រុមអាហ្នឹងមកឃុំហ្នឹងវាស្រុកសន្តិសុខស្រុកនៅជាមួយគ្នាទាំងអស់ក្បែរក្បែរគ្នារហូតSo there were two groups that made arrests. ដូច្នេះក្រុមដែលចេញទៅចាប់ខ្លួនហ្នឹងគឺមានពីរក្រុមអញ្ចឹងឬក៏យ៉ាងណាសន្តិសុខចេញដើរមកចាប់តាមភូមិ And the security guards were one group. អញ្ចឹងគឺថាក្រុមសន្តិសុខនោះមួយក្រុមទៅ Or were there more groups of security guards? ឬក៏ថាមានក្រុមនៅក្នុងផ្នែកសន្តិសុខស្រុកហ្នឹងមានច្រើនក្រុមតទៅទៀតឬក៏មានតែមួយក្រុម ខ្ញុំអត់បានដឹងដែរDo you know approximately how many villages were raided or in how many villages were arrests made តើថាប្រតិបត្តិការចាប់ខ្លួនរបស់ក្រុមលោកហ្នឹងគឺទៅចាប់ប្រមាណភូមិដែរនៅក្នុងឃុំហ្នឹងមានប្រមាណភូមិដែរវាប្រមាណ7ភូមិSo seven villages at basically the same time but you were only involved in ក្នុងរបស់លោកនឹងគឺមានតែ7ភូមិទេ Raid in one village Is this correct? ហើយក្រុមរបស់លោកនឹងគឺថាទៅចាប់ខ្លួនមនុស្សនឹងគឺចាប់តែមួយភូមិមួយភូមិទេអញ្ចឹងឬក៏យ៉ាងម៉េចតាមក្រុមចាប់មួយភូមិមួយភូមិទៅភូមិវានឹងចាប់មកភូមិនៅភូមិមកភូមិតាមគ្នា Where were the people from the other villages brought to? ចុះThe arrested people from the other villages. ប្រជាជនដែលគេចាប់ខ្លួនមកពីភូមិផ្សេងទៀតក្រៅពីភូមិលោកហ្នឹងតើគេនាំខ្លួនយកទៅទីណាដែរតើគេនាំខ្លួនយកទៅកន្លែងតែមួយឬក៏គេចាប់ខ្លួននេះគេនាំខ្លួនយកទៅកន្លែងផ្សេងគេយកមកតាមផ្លូវឃើញចូលទៅក្នុងដែរវត្តនោះដែរ Okay. And who were the people arrested? Cham? តើប្រជាជនដែលគេចាប់ខ្លួននោះជាជនជាតិចាមជាជនជាតិខ្មែរឬក៏ចាប់ខ្លួនទាំងចាមផងទាំងខ្មែរផងនៅក្នុងចំណោមភូមិទាំង7នោះចាប់ប្រចាំ Can you did that all happen in one day or over which period of time were these seven villages តើការចាប់ខ្លួននៅក្នុងភូមិទាំង7នេះ people arrested in these seven villages គេចាប់ព្រមគ្នាតែម្ដងក្នុងពេលតែមួយថ្ងៃឬក៏គេចាប់ a day or
ជាហោហែច្រើនអាទិត្យច្រើនសប្តាហ៍រយៈពេលវែងអញ្ចឹងឬក៏គេចាប់ខ្លួនសរុបទៅក្នុងពេលតែមួយថ្ងៃ cái chạp ta mà thằng ai sẽ rộng mà thằng ai thằng ọc này rồi mà Now you already said you didn't know លោកបានឆ្លើយរួចមកហើយថាលោកមិនបានដឹងថាលោកខ្លួនលោកផ្ទាល់នេះបានចាប់ខ្លួនមនុស្សប្រមាណអ្នកទេឥឡូវខ្ញុំនិយាយតែក្រុមរបស់លោកទេខ្ញុំនិយាយពីក្រុមរបស់លោកដែលចុះទៅចាប់ខ្លួននិងប្រជាជនដែលត្រូវបានចាប់ខ្លួនតើលោកអាចប៉ាន់ប្រមាណចំនួនមនុស្សនេះដែលលោកនិងក្រុមរបស់លោកបានចុះទៅចាប់ខ្លួននឹងថាមានចំនួនប្រមាណអ្នកបានទេ10នាក់ឬក៏ប្រមាណអ្នកអញ្ចឹងតើក្នុងមួយថ្ងៃហ្នឹងលោកនៅចាំបានទេទ្រទួងលោកចាប់បានប្រហែលជាប្រមាណអ្នកអត់ដឹងនេះភ្លេចភ្លាំងអស់បាន2នាក់ Your group arrested 2 people? តើក្រុមរបស់លោកចាប់បានតែ2នាក់ទេឬចាប់បានតែ2នាក់ Do you know how many people the other groups arrested? The other តើលោកដឹងថាក្រុមដតីទៀតប្រហែលជា6ក្រុមតាមលោកឆ្លើយតើក្រុមដតីទៀតចាប់បានមនុស្សប្រមាណអ្នកដែរខ្ញុំអត់ដឹងដែរព្រោះប្រវាយគ្នាតែអត់ដឹងគេតែមិនគេអត់មកមានប្រាប់ផងតាមគុំតាមក្រុមគេAnd you didn't see them, you told me they were all brought to the same place. Did you see them there? ឆ្លើយជូនតឡាកាថាមនុស្សដែលគេចាប់ខ្លួននឹងគឺយកទៅដាក់កន្លែងតែមួយតើលោកបានឃើញមនុស្សដែលត្រូវក្រុមតន្ត្រីទៀតចាប់នឹងយកទៅកន្លែងនោះទេហើយតាមផ្លូវគេចាប់យកទៅទៅចូលទៅនោះគ្រប់ពីណាមកទៅនោះWell, if you saw them, can you tell me how many you saw? Person, ba, look, ban, khơi, tam, plau, chăng, cái vô tàu cái lái nong. Ta look, ban, khơi, mà nội đây cái bờ đảo đây cầm tàu tây tiếp, bao man nẹt đấy. À, miền pì nẹt, đọp nẹt, mà pây nẹt, rồi có một rối nẹt. Miền trên mau miền pì nẹt, tận bay nẹt. Người chạm non tàu đó, chầu non tàu.What was the biggest group you ever saw, if you remember? ប្រជាជនដែលគេចាប់មកក្នុងក្រុមដែលច្រើនជាងគេបំផុតលោកឃើញណាក្រុមដែលគេចាប់មកត្រង់ត្រីធំជាងគេបំផុតមានប៉ុន្មានអ្នកឃើញហងមិនដឹងគេចាប់ប៉ុណ្ណាខោមកអត់ដឹងហងOkay, I'm moving to another subject. When you were questioned by council, you said your group didn't kill any of the arrested people, but later another group did. Can you tell me about this other group?តើលោកអាចជម្រាបជូនតឡាការបានអំពីតួនាទីក្រុមអំពីក្រុមដតីទៀតដែលសម្លាប់មនុស្សនោះទេខាងសន្តិសុខនោះអូខេ and the same security guard group thatraided the 6 villages at the same time your group made the arrest ដែលចុះធ្វើបាតុការចាប់ខ្លួននោះតើគេចាប់ខ្លួននៅថ្ងៃដែលក្រុមរបស់លោកចុះទៅចាប់ខ្លួននោះដែរឬចុះទៅដែរ
Yes. But I want to know something else. You said ខ្ញុំចង់ដឹងរឿងរ៉ាវក្រៅពីនេះទៀតលោកបានឆ្លើយថា Arrested people was a security guard group. ក្រុមដែលចុះទៅចាប់ប្រជាជនហើយសម្លាប់ប្រជាជនដោយផ្ទាល់ដៃហ្នឹងគឺក្រុមសន្តិសុខ I want to know is this the are you referring to the same security guard group? តើលោកកំពុងនិយាយសំដៅទៅលើក្រុមសន្តិសុខ Six other villages ដែលចុះទៅចាប់ខ្លួនប្រជាជនក្នុងភូមិ6ផ្សេងទៀតហើយនៅពេលជាមួយគ្នានេះក្រុមរបស់លោកក៏ចុះទៅចាប់ខ្លួនប្រជាជននៅភូមិមួយដែរ Or are you talking about an other security guard group? ឬក៏លោកនិយាយពីក្រុមសន្តិសុខមួយផ្សេងឬក៏ក្រុមសន្តិសុខតែដដែលហ្នឹងទេចាប់ផងសម្លាប់ផងវាចេញមកវាចេញមកចាប់ហើយចូលក្នុងវិញនឹងវាផែនការពីណាមកខ្ញុំមិនដឹងដែរវាដឹងកន្លែងអ្នកនេះចាប់ចាប់អ្នកនោះចាប់វាមកចាប់ត្មងវាមានសួរហីសន់សក់នោះហើយទៅជីកកងមកដឹងតែឃើញមកជាប់ដឹងជាប់ណាខ្ញុំគួរភ័យដែរខ្ញុំអាចបានមើលដែរអូខេ And how do you know that they killed some of the arrested people? តើហេតុអ្វីបានជាលោកដឹងថាក្រុមសន្តិសុខនឹងបានសម្លាប់ប្រជាជនដែលពួកគេបានចាប់នោះធ្វើបានជាលោកដឹង Did you see it? Did you hear it? តើលោកបានឃើញគេសម្លាប់ដោយផ្ទាល់ភ្នែកឬក៏លោកបានស្ដាប់ឬពីសម្ដែងនៅពេលសម្លាប់ឬក៏យ៉ាងណាខ្ញុំលើដើរថាខ្ញុំដើរលើសៀសម្លេងអីទេខ្ញុំនៅឆ្ងាយពីកន្លែងនោះដែរតើដើរលើដើរឃើញតើវាដើរនិយាយពួកសន្តិសុខ So these security guards told you ដូច្នេះក្រុមសន្តិសុខនេះបានប្រាប់លោកថាពួកគេបានសម្លាប់ប្រជាជនឬក៏គេប្រាប់ក្រុមសន្តិសុខគ្នាគេហ្នឹងថាបានសម្លាប់ប្រជាជនឥឡូវខ្ញុំសួរឲ្យស្រួលទៅចុះតើក្រុមសន្តិសុខបានប្រាប់លោកថាពួកគេបានសម្លាប់ប្រជាជនដែលពួកគេបានចាប់នោះឬក៏យ៉ាងណាពួកគេនោះឲ្យចាប់សម្លាប់នៅក្នុងក្រុមគេក្នុងក្រុមហ្នឹងវាច្រើនគ្នាវាក្នុងសន្តិសុខហ្នឹងហើយ4 5ដប់នាក់វាចាញ់ម្ដងម្ដង5នាក់6នាក់7នាក់ And Mike and you said they killed people លោកបាននិយាយថាលោកដឹងថាពួកគេសម្លាប់មនុស្សដោយសារលើពួកគេនិយាយលោកមិនដែលបានឃើញទេ Security guards tell you សំណួរខ្ញុំសួរអញ្ចឹងលោកថាតើក្រុមសន្តិសុខនឹងបានប្រាប់លោកថាពួកគេបានសម្លាប់ប្រជាជនឬក៏យ៉ាងណាពួកសន្តិសុខដើរមកលេងភូមិទៅប្រាប់នេះនោះនេះនោះខ្ញុំស្ដាប់បានគាត់ថាប៉ុណ្ណឹងវាដើរទៅវិញទៅខ្ញុំខ្លាចដែរមិនហ៊ានសួរទេ But you heard it from themselves លោកឮពីគេនិយាយចេញពីមាត់ពួកគេនឹងផ្ទាល់តែម្ដងឬលោកឮមកពីខាងណាមាត់គេផ្ទាល់ហ្នឹងAre there do you know any names of those security guards? លោកនៅចាំឈ្មោះសន្តិសុខដែលនិយាយនឹងទេ? នងវាងាប់ហើយវាជីណាមចូលមកវាបោះគ្រាប់បែកទៅលើផ្ទះមកធ្លាក់វាងាប់ខ្លួនវាផ្ទុះងាប់ទាំងឪទាំងកូនហ្នឹងកូនធ្វើប្រធានភូមិអាកោននោះសន្តិសុខអូយវាស្លាប់ទៅបោះគ្រាប់បាយលើផ្ទះមក Did they say how and where they killed the arrested people? តើពួកគេមានបានប្រាប់លោកថាគេសម្លាប់មនុស្សដោយរបៀបណា
ហើយសម្លាប់នៅកន្លែងណាទេ So my first question did they say how they killed ចំណុចរបស់ខ្ញុំសួរថាតើពួកគេនោះសម្លាប់ប្រជាជនដោយរបៀបណាខ្ញុំអត់បានសួរដែរគាត់ថាថា Understand you did ask but still my second question did they say សំណួរទី2របស់ខ្ញុំតើគេមានបាននិយាយថាគេបានសម្លាប់ប្រជាជនទាំងមូលនៅកន្លែងណាទេនៅក្នុងវត្តអូតកួតនោះThat is what they said. នៅក្នុងវត្តអូតកួនគេនិយាយថាអញ្ចឹងឬក៏អត់ទេតាមនៅវត្តអូតកួនសាលាវត្តអូតកួននោះខ្ញុំអត់បានដឹងដែរគាត់ទៅលើកថាអញ្ចឹង Did they say what they did with the bodies?ជុកគេមាននិយាយថាគេរៀបចំចាត់ចែងយ៉ាងម៉េចដែរជាមួយនឹងសាកសពដែលពួកគេបានសម្លាប់នោះខ្ញុំអត់បានដឹងដែរ And I'm moving to another subject and making a last attempt following បទមួយផ្សេងទៀតដែលមេធាវីកាពីក្តីកូពេបានព្យាយាមសួររួចមកហើយother subject now សំណួររបស់ខ្ញុំក្នុងប្រធានបទថ្មីនេះ you said that គឺថាលោកបានឆ្លើយថា the charm លោកបានទទួលបញ្ជាឲ្យចាប់ខ្លួនប្រជាជនចាមការបញ្ជានេះគឺបញ្ជាដោយភាព from her husband and ហើយភាពទទួលបញ្ជាពីប្តីរបស់គាត់និងពីឋានៈលើ you saidYou were not there. លោកបានឆ្លើយថា when លោក the husband told មិននៅទីនោះទេនៅពេលដែល listen this is the order ប្តីរបស់ភៀបបានបញ្ជាទៅភៀបឲ្យភៀបនឹងបញ្ជាមកក្រោមនឹងឲ្យទៅចាប់ប្រជាជនចាម So who told you if anybody បើលោកមិនមានវត្តមានទេតើ the order from her husband អ្នកណាប្រាប់លោកថាភៀបនឹងបានទទួលបញ្ជាពីប្តីរបស់គាត់ផ្ទាល់មានអ្នកផ្សេងណាប្រាប់លោកទេអត់មាននេះគាត់ប្រាប់ខ្លួនគាត់ផ្ទាល់គាត់ថាឡើងទៅប្រជុំស្រុកប្រជុំស្រុកចុះមកវិញមកប្រាប So it was she herself who said this is an order I got from the upper level. ភាពខ្លួនឯងផ្ទាល់ដែលប្រាប់លោកថាគាត់បានទទួលបញ្ជាពីថ្នាក់លើអញ្ចឹងឬបាទចាំមែន And did she give a name to the upper level? Did she say who the person was? គាត់និយាយប្រាប់លោកភាពហ្នឹងនិយាយប្រាប់លោកថាទទួលបញ្ជាពីថ្នាក់លើមានគាត់មានប្រាប់ចំឈ្មោះទេថ្នាក់លើថាថ្នាក់លើនឹងមានឈ្មោះអ្វីខ្លះដែរទេអត់មានប្រាប់ផងគាត់ថាថ្នាក់លើថ្នាក់លើ Thank you សូមអរគុណលោកប្រធានបាទអរគុណជាបន្តនេះអរវាផ្ដល់វិទ្យាជនទៅក្រុមសហមេធាវីកាយពិក្រៃលោកខៀវសំផនដើម្បីមានឱកាសសួរនឹងដល់ចំពោះសាក់សៃរូបនេះសូមអញ្ជើញសូមជ័យលោកមេធាវីគង់សមុនបាទសូមអរគុណលោកប្រធានសូមគោរពអង្គជំនុំជម្រះសូមជម្រាបសួរលោកសាក់សៃខ្ញុំមានសំណួរខ្លីទេដើម្បីបញ្ជាក់លោកអំបញ្ញបាញ់នេះខ្ញុំបានឮលោកមានប្រសាសន៍ទាក់ទងទៅនឹងសំណួររបស់លោកស្រីចក្រមថាមាននៅក្នុងឃុំរបស់លោកមាន7ភូមិហើយលោកបានទៅកាន់ភូមិមួយដើម្បីចាប់ជនជាតិចាមហើយនៅពេលនោះជាការសន្និដ្ឋានមួយបញ្ជាក់ថាបើអញ្ចឹងវាមាន7ក្រុមក្នុងការចេញប្រតិបត្តិការនោះដោយសារតែប្រតិបត្តិការដែលលោកធ្វើហ្នឹងតែមួយថ្ងៃទេក៏ប៉ុន្តែសំណួរចម្លើយខាងដើមរបស់លោកបញ្ជាក់ថាក្នុងក្រុមរបស់លោកមានគ្នា14នាក់ហើយធ្វើការចែកជា3ក្រុម
ចឹងខ្ញុំចង់ឲ្យលោកបញ្ជាក់មើលថាតើនៅពេលប្រតិបត្តិការនោះលោកក្នុងក្រុមរបស់លោកទៅប្រតិបត្តិការក្នុងថ្ងៃតែមួយហ្នឹងពីភូមិឬក៏តែភូមិមួយទេសូមអត់ទោសខ្ញុំថាគ្នាខ្ញុំ3 4 10នាក់ខ្ញុំថា3ពួកចែកគ្នា3កន្លែងធ្វើការដើរយាមទេនោះនេះរឿងចាប់ហ្នឹងអត់មានមានក្រុមមាននៅតែមួយក្រុមទាំងអស់ចឹងលោកចង់បញ្ជាក់ថាក្នុងក្រុមរបស់លោកទាំង14នាក់ហ្នឹងគឺទៅតែមួយក្រុមទេតើអញ្ចឹងត្រឹមត្រូវទេត្រឹមត្រូវបាទសូមអរគុណចុះលោកបានបញ្ជាក់ខាងដើមថាក្នុងក្រុមដាវវែងរបស់លោកហ្នឹងបានបង្កើតឡើងនៅក្នុងពេលដែលមាននិរដីចូលមកជាពិសេសគឺក្នុងគ្រួសាររបស់កានដែលជាគណៈស្រុកហើយនឹងភៀបដែលជាមិឃុំលោកអាចបញ្ជាក់ពេលវេលាជាក់លាក់បានទេថាបង្កើតឡើងនៅពេលណាពួកខ្ញុំអត់ដឹងខ្ញុំអត់ចេះអន្សោឲ្យអត់តែអីដឹងអត់ដឹងពីថ្ងៃបងបាទសូមអរគុណលោកបានបញ្ជាក់ខាងដើមរួចហើយថាលោកធ្វើការក្នុងក្រុមដាវវែងនេះក្នុងរយៈពេលតែ2ខែទេខ្ញុំចង់សួរលោកថាតើលោកជាក្រុមដំបូងបានថាជាអ្នកចូលក្នុងក្រុមដាវវែងនឹងមុនគេឬក៏មានអ្នកពីមុនលោកដែរលោកអាចបញ្ជាក់បានទេអត់មានទេមានតែខ្ញុំដំបូងបាទសូមអរគុណលោកអាចបញ្ជាក់ពីកាលបរិច្ឆេទជាក់លាក់នៅពេលដែលលោកក្នុងក្រុមរបស់លោកចេញប្រតិបត្តិការចាប់ចាមនឹងបានទេឆ្នាំណាខែណាចុង78លោកចាំខែទេអត់ចាំខែគ្រាន់ដាច់ចិត្តចូលចិត្តដាច់ខែ78ហ្នឹងអត់ដឹងថ្ងៃយោបាទសូមអរគុណតើលោកដឹងថាក្រុមអាក្រុមដាវវែងមាននៅឃុំដតីទៀតទេខ្ញុំអត់ដឹងដែរដឹងតែក្នុងឃុំហ្នឹងក្រៅក្នុងឃុំក្រៅពីហ្នឹងអត់ដឹងដែរអត់ដែរជួបគ្នាគិតគ្នាចិត្តគ្នាបងបាទសូមអរគុណលោកមានធ្លាប់ទៅប្រជុំនៅថ្នាក់ស្រុកជាមួយក្រុមដាវវែងនៃឃុំដតីអីទៀតដែរទេអត់មានទេជុំនៅតែកន្លែងឃុំហ្នឹងទេបាទសូមអរគុណលោកប្រធានលោកសាស្ត្រីខ្ញុំអស់សំណួរបាទអរគុណហើយសកម្មការស្ដាប់សក្ខីកម្មសក្ស័យសយឌឿនដល់ពេលនេះដល់ទីបញ្ចប់ហើយអង្គជំរះអរគុណលោកសយឌឿនដែលបានចំណាយពេលវេលាដ៏មានតម្លៃមកដល់សក្ខីកម្មចំពោះមុខអង្គជំរះក្នុងឋានៈជាសក្ស័យក្នុងរយៈពេលមួយថ្ងៃមកនេះហើយសក្ខីកម្មរបស់លោកនឹងអាចរួមពិភាក្សាក្នុងការស្វែងរកការពិតនៅរឿងក្តីនេះ
ឥឡូវនេះវត្តមានរបស់លោកនៅអវតកនេះលែងមានភាពចាំបាច់ទៀតហើយលោកអាចបើត្រឡប់ទៅកាន់លំនៅឋានរបស់លោកឬក៏គោលដៅណាដែលលោកមានបំណងចង់ទៅបានហើយសូមលោកជួបតែសំណាងល្អមានសុខភាពល្អនិងបានសេចក្តីសុខក្តីចម្រើនមន្ត្រីរដ្ឋបាលតុលាការរួមរលជាមួយនឹងបុគ្គលិកនៃអង្គភាពគរពីសហសេនអ្នកជំនាញក្នុងការជួនលោកនៅសួយដឿនបើត្រឡប់ទៅកាន់លំនៅឋានរបស់គាត់ឬក៏គោលដៅណាដែលគាត់មានបំណងចង់ទៅបានហើយអរជម្រះអរគុណចំពោះលោកមេធាវីមឿនតវ័នមេធាវីប្រឹក្សាសាស្ត្រីហើយសកម្មភាពនៅថ្ងៃនេះគឺមិនមានសាស្ត្រីបំរុងទេដូច្នេះសកម្មភាពថ្ងៃនេះដល់ពេលត្រូវឈប់សម្រាកហើយអរវាប្រកាសផ្អាកពីដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះត្រឹមនេះហើយសកម្មភាពលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃពុធទី13ខែមករាឆ្នាំ2016ដែលនឹងចាប់ផ្ដើមពីម៉ោង9ព្រឹកសកម្មភាពនៅថ្ងៃស្អែកនេះអរជម្រះនឹងធ្វើសកម្មភាពស្ដាប់បេក្ខកម្មសាស្ត្រីដែលមានហត្ថនាម PTCW928សូមភាគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះបង្កប់អនុរិយអន្តរជាតិឃុំឃាំងនាំខ្លួនជនជាប់ចោតទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនត្រឡប់ទៅកាន់មន្ទីរឃុំឃាំងនៃអវតកវិញចុះនៅបង្កប់ឲ្យនាំខ្លួនគាត់ទៅចូលរួមសកម្មភាពវិញនៅថ្ងៃស្អែកឲ្យបានមុនម៉ោង9ព្រឹកសម្រាប់ចុះ